ពីណាគេថ្ងៃសៅរ៍យូរលុយអឺកាន់លុយ4 5ម៉ឺនអត់គ្រាន់នេះតឹងតឹងដៃយ៉ាងជើងអស់15,000មិញទិញស្អីនោះអស់15,000ទៀតអានេះ3000ទៀតនេះគិតទៅគិតថាលុយហ្នឹង25,000ចាយតែ25,000ហ្នឹងបានណាមានទេឥឡូវអាចចំណាប់ពឹង scan ណោះ QR code ដល់ឆ្ងាញ់ត្រឡប់កន្លែង stop ចេះមីហ៎3000មានអីគេអូយនិយាយឡើងត្រូវហ៎កកោគ្រឿងអង្គលេងអាហ្នឹងមិញ1500ត្រីត្រី4000ទៅជុក4000អានេះ1000មើលនេះដែរកកោដាក់នេះអត់លាក់ច្រេះយើងអូថ្លៃគួសមមិញហ្នឹង2500មួយដុំណាមួយដុំអេងលុក2500ណែល្អណាស់ដល់ជាតិហ្មងរឿងអីមិនធាត់មុខដូចហេងចឹងចង់និយាយចឹងអូយឆ្ងាញ់ទៀតហើយធ្វើការមកទឹកថៃម៉ោង8រហូតដល់ថ្ងៃសៅរ៍ចឹងយើងចេញម៉ោង4ចឹងទៅជះលុយចាយ50000ដាច់ប៉ុតអូបើថ្ងៃធម្មតាវិញតែ10000ទេច្រើនណាស់តែពេលថ្ងៃអត់ធម្មតាវិញមែនចេញម៉ោង4មែនហឹម5 60000ណាគ្រាន់ស្ថៃតែរាល់ថ្ងៃធ្វើការមួយថ្ងៃ8ចាយ5 60000